បាទសូមគ្រប់នឹងជម្រាបសួរប្រិយមិត្តដែលកំពុងតាមដានការផ្សាយផ្ទាល់របស់ក្រុមការងារ Post Media ហើយគឺការពាក្យថ្មីក្រុមការងារយើងខ្ញុំកំពុងតែធ្វើសេចក្តីរាយការណ៍បានចេញពីតាមបទប្រកាសលេខ4បាននៅទំមុខនំបរិយនូថោនបាទគឺករណីរថយន្តបាទគឺត្រឡប់ពីម៉ោងមួយព្រឹកគឺបានត្រឡប់ងាជើងបាទច្រងាងនៅបាទនៅតាមបទប្រកាសលេខ4តែម្ដងគឺស្ថិតនៅក្នុងបាទខាងពូសែនទេប្រិមត្តថ្ងៃនេះគឺជាសារភាពរួមនៃក្រុមការងារយើងក្នុងកំពុងផ្សាយផ្ទាល់បាទនៅក្នុងបរិវេណទីតាំងកន្លែងកើតហេតុតែម្ដងបាទប្រិមត្តគឺជាភេទរថយន្តគីណូបាទត្រឡប់ពីម៉ងបាទពីម៉ងប្រិមត្តបាទហើយបាទគឺប្រាក់អីរថយន្តហ្នឹងគឺភ្នំពេញ 5A 1721បាទ1721ប្រិមត្តបាទពេលបែបនេះគឺស្ថានភាពរួមមកក្នុងការងារយើងក្នុងកំពុងផ្សាយផ្ទាល់បាទគឺតែឲ្យរឿងកន្លងមកបាទគឺបាទគឺបត់ចូលបាទគឺកណ្ដាលបត់ចូលក៏ផងបាទផងលូមដឹងតែមិនដឹងគឺបណ្ដាលកន្លាប់ថ្ងៃជឿនច្រងាតែមកតាមព្រឹកព្រលឹមគឺនេះគឺថ្ងៃទី14តែមិនបាទហើយទីតាំងលក្ខខណ្ឌនេះស្ថិតតាមបណ្ដាលគាត់ជាលេខ4មកទល់មុខនឹងបរិយញូថោនបាទជាមួយនឹងបរិយញូថោនតែម្ដងតែគឺស្ថិតក្នុងបាទទឹកដីខាងខណ្ឌពូកាត់ទេប្រិមត្តហើយគឺហេតុការណ៍ផងដែរទោះបញ្ជាក់ជាប់មកនៅក្នុងក្រណាមកណាម្នាក់រងរបួសនោះទេប្រិមត្តគឺខូចខាតតែសម្ភារៈតែប៉ុណ្ណោះI don't know.
សូមបញ្ជាក់ទីតាំងកន្លែងកើតហេតុបងប្អូនដែរគឺទីតាំងកន្លែងកើតហេតុហ្នឹងគឺស្ថិតនៅស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ4មកទល់មុខនឹងបុរីញូថោនបាទគឺស្ថិតនៅក្នុងទឹកដីខាងបាទគឺអតិថិជនភីវិតថាយពុមតុលខាងទឹកដីចំចៅ3ហើយនឹងទឹកដីខាងទឹកទូបាទខាងបងទូបាទហើយវាបាទពុមតុលចប់គ្នាទៅមិត្តណាគឺស្ថិតនៅតាមបណ្ដោយបរទីតាំងច្បាស់គឺស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ4គឺនៅទល់មុខបុរីញូថោនតែម្ដងបាទគឺនៅទល់មុខនឹងបុរីញូថោនតែម្ដងបាទព្រៃមិត្តបាទគឺកន្លាប់ថ្ងៃជើងត្រង់ងាងតែម្ដងបាទហើយនេះត្រតិភរួមបាទព្រៃមិត្តជុំជួសស្រាមតោះបាទប្រិមត្តនេះគឺទឹកភាពរួមគឺទីតាំងតាមរដ្ឋបាល9សូមបញ្ជាក់មកទៀតបាទហើយដំណឹងដល់មូលហេតុអ្វីច្បាស់នោះទេនោះទេទៅបណ្ដាលឲ្យត្រឡប់ថ្ងៃជឿបាទចងានតែម្ដងហើយបាទតែពេលណាចូលមិនជាផងអីគឺរថយន្តនេះគឺអត់ដឹងដាក់អត់មានឃើញដាក់ថា logo របស់ក្រុមហ៊ុនណាទេបាទគឺដឹងតែបាទឃើញពណ៌ចឹងតែមកគឺពណ៌ហោមលីសហ្នឹងបាទពណ៌ហៀងបាទហៀងហោមលីសហ្នឹងហើយអត់មានដាក់ logo របស់ក្រុមហ៊ុនណាទេហើយនេះគឺជារថយន្ត Hino បាទ Hino គឺពាក់ស្លាកលេខហ្នឹងគឺ 15A ភ្នំពេញ 5A1721 បាទនំពេញ 5A1721 បាទเอาละเด้ขอมา
ីទេបងអត់អីបងបងមិនដឹងឡានមកបងដែរបងដឹងឡានមកបងណាដឹងមកបងទៅអូមកបាត់បាត់មកចេះមកបាទព្រះសង្ឃបញ្ជាក់ទីតាំងម្ដងទៅផងដែរគឺទីតាំងហ្នឹងគឺស្ថិតនៅតាមបណ្ដោយជាលេខ4បាទតាមបណ្ដោយជាលេខ4នៅបាទនៅមុខប្រៃញូថនតែម្ដងបាទហើយម្ដងមួយហើយរបស់នេះទេត្រូវបើកបណ្ដោយទៅកាត់ហើយនៅតាមមេឃទំភ្លៀងមកទីគុំមើលតាមពីដីអត់ច្បាស់បាទទៅបណ្ដាចូលមកក៏បានផងបាទផងក៏កន្លាប់ថ្ងៃជើងបាទកន្លាប់ថ្ងៃជើងតែម្ដងហើយសូមបញ្ជាក់គឺហេតុការណ៍នេះគឺពុំបង្កនរណាម្នាក់រងរបួសទេអព្រមបាទនេះតាមពព័រមាននៅកន្លែងគាត់ថាបាទទោះជាអំតោះបងហើយបាននេះជាប្រភេទរថយន្តក្លុកពីម៉ោងបាទឬក្លុកពីម៉ោងពាក់សាក់លេខហ្នឹងគឺភ្នំពេញ 5A1721 ដែលគឺជាប្រភេទរថយន្ត Hino បាទ Hino បាទហើយគឺអត់មិនដឹងថារបស់ក្រុមណាទេបាទគឺថាគឺអត់តល់ទំស្គាល់ MO35 ហើយ Hino បាទគឺសាក់លេខគឺភ្នំពេញបាទ 5A1721 បាទខ្ញុំបងបាយម៉ាំផុសមកហ្នឹងបាទបាត់បាត់ទៀតផុសបាត់បាត់ទៅឡានចាក់ដល់បាត់អូចាំមកទឹកទឹកទឹកច្រើនហ្នឹងទឹកលៀងហ្នឹងអូចាំមិនដែរគ្រាន់តែកន្លាប់ហើយរៀងលៀងអូអាពីរឿងហ្នឹងបាទគ្រាន់តែកន្លាប់ហើយរៀងបងអឺបាទព្រះបាទសូមបញ្ជាក់គឺរថយន្តហ្នឹងតាមពព័រហ្នឹងគឺមកពីកើតតលិចបាទមកពីកើតតលិចហើយក៏ដល់មកដល់ចំណុចកើតហេតុហ្នឹងក៏បានបាទបត់ឆ្លងផ្លូវបត់ស្ដាំបាទបត់ស្ដាំគឺបាទជាបណ្ដាលតែម្ដងមួយហេតុនេះគឺក៏បត់បញ្ជាក់ដែរគាត់ថាពុំមកភ្លៀងខ្លាំងព្រះពុំមកភ្លៀងខ្លាំងហើយមើលខាងភាពផ្លូវអត់ច្បាស់បាទមើលខាងភាពផ្លូវច្បាស់ក៏បត់ចូលមកក៏បានបណ្ដាលផងបាទផងហ្នឹងគឺក្លាប់ថ្ងៃជឿយ៉ាងតែម្ដងបាទI'm
បាទប្រិមត្តបាទហើយសូមបញ្ជាក់បាទទីតាំងកន្លែងកថាផ្ដងទៀតផងដែរបាទទីតាំងកន្លែងកថានឹងស្ថិតនៅបាទតាមរដ្ឋសិល4បាទតាមរដ្ឋសិល4ទៅមុខនំរៃមីថោនបាទគឺជាប្រភេទរថយន្តកឡុកស៊ីម៉ងបាទជាប្រភេទរថយន្តកឡុកស៊ីម៉ងម៉ាហ៊ីណូបាទពាក់សាក់លេខនេះគឺភ្នំពេញ 5A1721 បាទគាត់តាមគោលការណ៍នេះគឺគាត់មកទីដៅវិកលតលិចបាទមកដល់ចំណុចកើតហេតុហ្នឹងគឺបានបត់តាមបារតាមីកំពុងកំភ្លៀងបាទភ្លៀងហើយផ្លូវលិចទឹកផងទើបគាត់ពិបាកស្មាននឹងថាវាផ្លូវទៅបណ្ដាលឲ្យកន្លាប់បាទជុំក៏បានកន្លាប់ខាជើងងាររបស់អរសូមគាត់ច្រើនមែនតើដល់ការតាមដានទស្សនារបស់ប្រិមត្តបងប្អូនទាំងអស់បាទតែងតែតាមដាននិងគ្រប់គ្រងដល់ការផ្សាយផ្ទាល់របស់ក្រុមការងារផុសជូបាទគឺគណៈទីនេះខ្ញុំបាទរុណាបាទតំណាងអង្គភាពផុសជូរៀលសូមគុំច្រើនបាទសូមជូនពរប្រិមត្តរបស់ឲ្យជួបតែសុខភាពល្អសំណាងល្អទាំងអស់គ្នាផងដែរបាទអរគុណច្រើនដល់ការតាមដានទស្សនាអរគុណច្រើនមែនតើបាទក្រុមការងារខ្ញុំសូមបញ្ចប់បាទការ live ត្រឹមតែប៉ុណ្ណេះអរគុណច្រើនប្រិមត្ត